តើបុគ្គលមានលក្ខណៈដូចម្ដេចដែលស័ក្តិសមធ្វើជាគ្រូវិបស្សនាស័ក្តិសមជាអ្នកបង្ហាត់បង្ហាញស័ក្តិសមជាអ្នកណែនាំឬក៏យើងប្រើភាសាខ្លីមួយម៉ាត់ថាស័ក្តិសមជាគ្រូបង្រៀនផ្នែកវិបស្សនាណាបុគ្គលនោះមានលក្ខណៈបែបណាខ្លះដែលពេញលក្ខណៈជាគ្រូជាអាចារ្យឬក៏ជាធម្មាចារ្យណាបើសិនជាប្រុសជាក្រហមគេហៅថាជាធម្មាចារ្យបើជាក្រហមស្រីគេហៅថាធម្មចារិនីណាធម្មចារិនីបើសិនជាប្រសង្ឃគេហៅព្រះធម្មាចារ្យអញ្ចឹងតើបុគ្គលទាំងអស់នោះមានលក្ខណៈឬក៏គុណសម្បត្តិបែបណាខ្លះដើម្បីស័ក្តិសមជាគ្រូជាអ្នកដឹកនាំឬក៏ជាអ្នកបង្ហាត់បង្ហាញផ្នែកវិបស្សនាតើគប្បីជ្រើសរើសឬក៏ស្គាល់បុគ្គលដែលជាគ្រូជាអ្នកដឹកនាំផ្នែកវិបស្សនាដែលស័ក្តិសមជាគ្រូគេស័ក្តិសមជាអ្នកណែនាំគេស័ក្តិសមជាអ្នកបង្ហាត់បង្ហាញគេឬក៏ស័ក្តិសមជាអ្នកនាំផ្លូវគេតើបុគ្គលនោះមាននៅកតាអវ័យខ្លះដែលគប្បីមាននៅក្នុងខ្លួនអាចទៅជាធម្មាចារធម្មាចារនីឬក៏ទៅជាបឋមាចារបានជាអ្នកស័ក្តិសមជាអ្នកដឹកនាំគេបានហ៎មានគុណធម៌បែបណាខ្លះគុណធម៌គឺមាន3សម្រាប់បុគ្គលដែលជានាយកហៅថាជាប្រធានឬគេជាអ្នកដឹកនាំគេបង្ហាត់បង្ហាញគេជាគ្រូធម្មាចារដែលស័ក្តិសមពេញលក្ខណៈជាគ្រូពិតគ្រូមែនហ៎មានគ្រូអាចគ្រូខ្លាញ់ខ្លាយអាមចេះអីផងចិត្តតាំងខ្លួនធ្វើចេះចិត្តតបដៅគេណែនាំគេទៅតប្រេះតប្រាស់ប៉ុន្តែអត់មានគុណប្រយោជន៍គុណធម៌សម្រាប់ខ្លួនឯងទី1គុណសម្បត្តិទី1គឺចរិយាសម្បត្តិទី2គឺវិជ្ជាសម្បត្តិទី3គឺគុណសម្បត្តិធម៌ទាំង3នេះគឺជាលក្ខណៈសម្បត្តិរបស់គ្រូធម្មាចារ្យដែលជាអ្នកបង្ហាត់បង្ហាញផ្នែកសមាធិវិបស្សនាចរិយាសម្បត្តិសំដៅទៅលើមានចរិតរឹកពាត្រឹមត្រូវល្អណាបើយើងនិយាយសាមញ្ញថាជាអ្នកមានចរិតរឹកពាស្លូតបូតត្រឹមត្រូវស្អាតទាំងផ្លូវកាយស្អាតទាំងផ្លូវចិត្តសភាពរៀបសារទាំងផ្លូវកាយទាំងផ្លូវវាចាទាំងផ្លូវចិត្តមិនចលើសបើសមិនកោងកាចកាយនឹងມັນចងែងចងាងມັນមានរបៀបដែលវាខុសទំនងថាកាយនឹងមាននៅភាពអប់រំល្អវាចាមានវាចាដល់ពីរោះមានវាចាប្រកបដោយខ្លឹមសារដូចវាចាទាំង5ថ្ងៃមុនអញ្ចឹងមានវាចាដែលនិយាយទៅតាមកាលមានវាចានិយាយការពិតមានវាចានិយាយប្រកបដោយមេត្តាមានវាចាដែលនិយាយទៅពីរស់ពីសាទុនភ្លុនណាអានេះហើយជាវាចាគេថាជាអ្នកមានចរិយានៅក្នុងវាចាមានចិត្តគឺប្រកបដោយព្រហ្មវិហារធម៌ចំពោះសះគុណអានឹងចរិយាសម្បត្តិរបស់គ្រូណាបើយើងនិយាយឲ្យចំជាអ្នកមាននៅសិលាចារវត្តមានសិលជាប្រធានណាសិលជាធំសិលនឹងវាជាការរៀបចំនៅចរិយាមយាតណាបើសិនជាក្រហមវិញ
ដូចគូតាមានសន្ទុំលើកឡើងមិនអញ្ចឹងបើថាជាកុហកវិញមានសល់ប្រាក់សល់8សល់10យ៉ាងតិចនឹងធម្មាចារ្យជាកុហកណាឬក៏ធម្មាចារ្យជាសាមណេរជាភិក្ខុសល់តាមនឹងទៅនឹងគុណសម្បត្តិទី1គឺចរិយាសម្បត្តិព្រោះឲ្យបានថាត្រូវមានចរិយាសម្បត្តិក្នុងនាមជាគ្រូគេបើសិនជាចលើសបើសកោងកាយសម្ដីអសរោះអាឯងមឹងណែអត់មានរបៀបរៀបរយខារសម្ដីអត់អនាម័យណែនិយាយជេរបចោសិស្សគុណអីវិញអាហ្នឹងមិនមែនសមជាអ្នកដឹកនាំទេព្រោះអ្នកដឹកនាំជាគំរូលើគេហើយអ្នកដែលរៀនជាមួយគ្រូហ្នឹងដឹងរៀនស្អីមុនគេគឺរៀនពីមាយាទគ្រូហ្នឹងមុនគេអាហ្នឹងចឹងទេណាចូលមករៀនហ្នឹងគឺសម្លឹងមើលចរិតគ្រូមុនគេថាគ្រូហ្នឹងចរិតបែបម៉េចហើយបើយើងបដៅគេឲ្យល្អប៉ុន្តែឯងសម្ដីមកដូចជាអាចទាំងកថាដាក់គេតើវាស័ក្តិសមជាអ្នកដឹកនាំគេទេប្រាប់គេឲ្យសង្រួមប៉ុន្តែឯងចលើសបើសលេតរហូតកោងកាចវាស័ក្តិសមទេអត់ទេអាត្រង់ហ្នឹងគឺត្រូវមានចរិយាមារយាទណោចិត្តនិយាយបដៅគេឲ្យអប់រំចិត្តឲ្យស្ងប់ឲ្យត្រជាក់ប៉ុន្តែឯងចូលសាលាថ្ងៃណាក៏ក្តៅក្រហាយដាក់គេរហូតដាច់ស្រើរហូតហើយស័ក្តិសមជាគ្រូគេទេណែឲ្យគេចិត្តត្រជាក់ប៉ុន្តែឯងឆេះរហូតណែអានឹងអានប្អូនគ្រូជាតាមចិត្តបានទៅជាស្ដីឲ្យគេជាថាឲ្យគេទៅអានឹងមិនសមលក្ខណៈជាគ្រូទេគេថាខ្វះមារយាទអញ្ចឹងអង្គទី1គឺជាអ្នកមាននៅចរិយាសម្បត្តិអ្នកចរិយាសម្បត្តិអង្គទី2គឺវិជ្ជាសម្បត្តិគ្រូនោះត្រូវមាននៅការចេះដឹងផ្នែកកន្ថតរៈណែផ្នែកកន្ថតរៈហើយចេះនៅវិបស្សនាធរៈណែវិជ្ជាសម្បត្តិគ្រូអាចារ្យដែលជាអ្នកដឹកនាំគេត្រូវចេះទាំងកន្ថធរៈគឺចេះទฤษฎីបរិយត្តិធរចេះវិន័យចេះប្រសោតចេះអភិធម្មច្បាស់លាស់ផ្នែកវិបស្សនាធរៈគ្រូនោះត្រូវមាននៅការយល់ដឹងអំពីទฤษฎីវិបស្សនាធរៈទាំងសមថៈនិងវិបស្សនាហើយខ្លួនឯងជាគ្រូនោះត្រូវមានគុណធម៌យ៉ាងតិចបំផុតក៏ត្រឹមបឋមឈានដែរជាអបនាឈានដែរឡើងទៅរហូតទៅដល់ចតុត្តឈានឬក៏រហូតទៅដល់សមាបត្តិ8អានឹងស័ក្តិសមជាគ្រូនៃវិបស្សនាណែហើយដូចអ្នកខ្លះមិនដឹងវិបស្សនាបែរមុខទៅណាផងធ្វើគ្រូវិបស្សនាដែរមិនដឹងថាខ្យល់នឹងរបៀបម៉េចស្ងប់របៀបណាផងហើយតាំងខ្លួនឯងធ្វើជាគ្រូវិបស្សនាដែរមិននាំគេទៅឈួតអត់ហើយមិនដឹងវិបស្សនានឹងយ៉ាងម៉េចសមាធិនឹងយ៉ាងម៉េចផងបង្រៀនគេតាមតែរបៀបខ្លួនឯងតាមតែចរិតខ្លួនឯងតាមតែទំនើងខ្លួនឯងតាមតែការយល់ខ្លួនឯងអញ្ចឹងអត់ទេអញ្ចឹងអ្នកដែលសិក្សាបរិបត្តិដែលស្វែងរកគ្រូពិតនេះគឺត្រូវរកនៅលក្ខណៈត្រឹមត្រូវទាំង3ហ្នឹងទី1ចរិយាសម្បត្តិទី2វិជ្ជាសម្បត្តិទី3គុណសម្បត្តិណាអាហ្នឹងទើបអាចទៅបានអញ្ចឹងវិជ្ជាសម្បត្តិនេះតកតិនទៅលើចេះផ្នែកកន្ថតរៈហើយនឹងវិបស្សនាតរៈតើកាលណាអត់ចេះទាំង2ហ្នឹងទេមិនអាចនាំមុខគេបានទេមិនអាចដឹកនាំអ្នកដតីបានទេណាវិបស្សនាតរៈគឺត្រូវស្គាល់អំពីកិច្ចបដិបត្តិនឹងច្បាស់លាស់មិនមែនស្គាល់ត្រឹមតែទ្រឹស្ដីទេគឺត្រូវស្គាល់គឺពលត្រូវខ្លួនឯងកាលណាគ្រូដែលបង្រៀនវិបស្សនាធរៈនេះបើខ្លួនឯងមិនធ្លាប់បានបដិបត្តិនឹងពលត្រូវសភាវៈធម៌ផង
ើយើងទៅបង្រៀនគេអាម៉េចកើតអំពីសភាវៈធម៌បើឯងវាមិនស្គាល់សភាវៈធម៌អាម៉េចផងមិនដឹងថាសភាវៈកើតយ៉ាងម៉េចផងសភាវៈនៃការបដិបត្តិក្នុងអារម្មណ៍សមថៈនឹងយ៉ាងម៉េចផងវិបស្សនានឹងយ៉ាងម៉េចផងទៅបង្រៀនគេអាម៉េចកើតហើយដល់បង្រៀនគេគេការធម៌គេបកធម៌ចេតថាគេកើតទៅអាធម៌នឹងខុសហ្មងចេតថាកើតទៅជួងកាលអាគេកើតធម៌មែនទែនថាគេឈួតថាគេអត់កើតធម៌វាមិនឡប់គេអត់ហើយចាំមើលអ្នករៀននេះត្រូវស្គាល់ឲ្យច្បាស់ហ្នឹងត្រង់ហ្នឹងយល់ណាណាទៅរកគ្រូដែលមានគុណធម៌ពិតសភាវៈពិតណាសភាវៈពិតទី3គុណធម៌គុណធម៌នេះវាចាក់គ្រឹះសំខាន់ណាយល់ណាណាចាក់គ្រឹះសំខាន់គុណធម៌នោះវាក្តោបន័យជាអ្នកត្រត្រង់នៅសេចក្តីល្អគុណធម៌របស់គ្រូនេះគឺគេហៅថាជាគ្រុបព្រោះថាគ្រុបហ្នឹងគឺធ្ងន់គុណដោយគុណធម៌ធ្ងន់ដោយចរិយាសម្បត្តិគុណដោយវិជ្ជាសម្បត្តិហើយជាអ្នកសាងនៅគុណມັນជាអ្នកសាងនៅទោសទេណាភាវៈជាគ្រូណាគឺជាអ្នកសាងនៅគុណគុណធម៌ដល់ខ្លួនឯងនឹងគុណធម៌ដល់សិស្សណាបង្កើតនៅគុណធម៌កើតឡើងបើថាសិស្សអត់មានគុណធម៌ទេព្យាយាមបង្កើតគុណធម៌ឲ្យសិស្សឲ្យមានគុណធម៌ក្នុងអីក្នុងសិលក្នុងសមាធិក្នុងវិបស្សនាគុណធម៌នឹងឯងដែលជាមជ្ឈមាបដិបទាដែលនាំនៅខ្លួនឯងឲ្យរួចចាកនៅសេចក្តីទុក្ខក៏ដូចជានាំនៅសិស្សគុណទាំងឡាយឲ្យបានរួចចាកនៅសេចក្តីទុក្ខផងណាហើយថាសីលគុណសមាធិគុណបញ្ញាគុណគុណនេះហើយជាគ្រឿងបណ្ដុះនៅគុណទាំងឡាយអញ្ចឹងសម្រាប់គ្រូនេះត្រូវមានលក្ខណៈទាំងអស់នេះទើបស័ក្តិសមធ្វើជាគ្រូវិបស្សនាបានអាត្មាឃើញរាល់ថ្ងៃអ្នកខ្លះស្អីបន្តិចក៏គ្រូដែរស្អីបន្តិចក៏គ្រូដែរអាមិនចេះអីបន្តិចក៏ខំប្រឹងជួងកាលចម្រើនតែខ្ចល់មិនដឹងត្រង់ជ្រុងអីផងទៅបង្រៀនគេជួងកាលខ្លួនឯងចូលវិបស្សនូបកលេសហេតុហេតុរហូតចឹងទៅចេះតែបង្រៀនគេទៅប្រាប់គេចឹងទៅណាអត់ទេហើយគ្រូខ្លះទៀតធ្វើជាគ្រូជួងកាលទៅហឹកដូចស្ដាច់អញ្ចឹងហឹកដូចស្ដាច់ម៉េចឲ្យគេបំរើដូចស្ដាច់អញ្ចឹងអានោះវាមិនត្រូវណាវាអត់ត្រូវទេអញ្ចឹងគ្រូវិបស្សនានេះត្រូវជ្រើសរើសលក្ខណៈបែបហ្នឹងអញ្ចឹងបើកាលណាយើងបានជួបគ្រូទាំង3ហ្នឹងទាំងមានលក្ខណៈទាំង3ហ្នឹងអាចរិយាសម្បត្តិវិជាសម្បត្តិគុណសម្បត្តិហ្នឹងគឺយើងឈ្មោះថាសំណាងយល់ណាសំណាងឲ្យបានជួបគ្រូពិតគ្រូមែនហើយបើសិនជាគ្មាននៅចំណុចទាំង3ហ្នឹងទេយើងទៅរៀនធម៌ក៏មិនកើតកើតទៅរឿងសៅម៉ងហើយកើតទៅរឿងសៅម៉ងហើយព្រោះគ្រូដែលមានចំណុចទាំង3ខាងដើមមិញគឺជាគ្រូដ៏បរិសុទ្ធតែនាំយើងទៅរកភាពបរិសុទ្ធណែយើងមិនបរិសុទ្ធនាំយើងរកជាបរិសុទ្ធយើងមិនត្រង់រកយើងនាំយើងទៅរកកន្លែងត្រង់តម្រង់យើងទៅរកកន្លែងគិតត្រង់បានបើថាអត់ទេគឺអត់ទេពង្រៀនគេហៅថាយកតែមុខពង្រៀនយកតែលៀបយកតែយោះឲ្យតែគេសរសើរទេគុណធម៌កើតកើតអត់អញ្ចឹងបានអ្នកខ្លះយកនៅលក្ខណៈពង្រៀនហ្នឹងដើម្បីធ្វើជាមុខរបរទៅវិញណែធ្វើជាមុខរបរទៅវិញអាហ្នឹងវាមានអញ្ចឹងទៅនៃគុណធម៌ពិតມັນសំខាន់អត់ទេសំខាន់គឺអញពង្រៀនទៅមានបរិវារមានច្រើនមានលៀបសការៈច្រើនគេយល់គេដឹងມັນសំខាន់គេចេះມັນចេះត្រង់ມັນត្រង់ក៏អត់យល់អញ្ចឹងបានថាបើយើងអ្នកវាចទៅតម្រង់អ្នកត្រង់ទៅតម្រង់មិនកើតបើយើងអ្នកវាចវាដល់តែអ្នកត្រង់ឧបមាតែអ្នកដែលប្រឡាក់ភុកប្រឡាក់ភួកហ
ហើយយើងទៅចង់សម្អាតគេដល់អត់ប្រឡាក់ហ្នឹងមិនបានអត់ទៅរួចទេយើងនៅក្នុងអណ្ដៅលាមកទៅចង់ទាញគេឲ្យចេញពីអណ្ដៅលាមកអីណាបើឯងវានៅក្នុងលាមកយ៉ាងណាក្នុងគុណធម៌របស់គ្រូនេះក្នុងភាវៈខ្លួនឯងជាអ្នកត្រឹមត្រូវជាអ្នកប្រសើរទើបអាចទាញគេឲ្យចេញអំពីអន្លង់ទុកអន្លង់តោសនឹងបានអញ្ចឹងបានគ្រូវិបស្សនានេះគេរើសណាស់ណាយណារើសណាស់តែកាលណាបដិបត្តិខុសងាយនឹងទៅរកមច្ឆាតថេអ្នកសេពគប់ខុសព្រោះអាអង្គនៃការសេពគប់កល្យាណមិត្តហ្នឹងគឺសំខាន់ណាស់សំខាន់មែនតើហើយគ្រូមិនងាយទេអាត្មានិយាយឲ្យខ្លីថាមិនងាយរកគ្រូល្អបានទេអាត្មាសំបីតែខ្លួនអាត្មាក៏មិនងាយឃើញថានឹងរកគ្រូណាបានហើយបានជួបគ្រូល្អក៏បានចាត់ទុកថាជានិស្ស័យណាស់ដូចយ៉ាងណាព្រោះនិស្ស័យมันងាយទេណាมันងាយមែនទេព្រោះគ្រូខ្លះពេលខ្លះបង្រៀនมันតាមចំណេះពេលខ្លះគ្រូខ្លះបង្រៀនតាមគំនិតខ្លួនឯងពេលខ្លះគ្រូខ្លះបង្រៀនតែតាមទម្លាប់ណែអត់ខ្វល់ថាតាខុសនឹងត្រូវក្នុងពុទ្ធិកាហើយវាសំប្រយុទ្ធជាមួយនឹងធម៌ពិតធម៌មែនឬក៏អត់តែអាត្មាឃើញភាគច្រើន 90% គឺគ្រូបង្រៀនតាមតថៈខ្លួនឯងទេខ្លួនឯងយល់យ៉ាងម៉េចបង្រៀនគេចឹងអានឹងវាចឹងកំណត់ចឹងអត់គិតថាតាឧបនិស្ស័យតាសភាវៈធម៌វាសំប្រកបជាមួយនឹងកិច្ចបដិបត្តិនឹងឬក៏អត់សភាវៈធម៌នឹងវាត្រឹមត្រូវនឹងការយកមកបង្រៀនឬក៏អត់អត់ទេកំណត់ខ្លួនឯងយ៉ាងម៉េចនិយាយតែចាស់ណាបង្រៀនតាមកំណត់យូរយូរទៅវាភ្លេចគោលកិច្ចបដិបត្តិក្នុងចរិតរបស់ពុទ្ធបង្រៀនតាមការយល់របស់ខ្លួនឯងបើសិស្សយល់ខុសពីគំនិតខ្លួនឯងចោតប្រកាន់សិស្សហ្នឹងថាសិស្សហ្នឹងអត់ត្រូវឯងខុសណែអាហ្នឹងហៅថាគ្រូក្ដៀនគំនិតមិនទលាយទេអញ្ចឹងមិនថាអ្នកដែលទៅជាគ្រូមួយមួយនេះវាមិនងាយទេណាយាណាហើយអ្នកដែលចង់ធ្វើជាគ្រូបើអ្នកដែលដឹងពិតប្រាកដគេអត់ចង់ធ្វើគ្រូទេព្រោះវាពិបាកណាស់ពិបាកធន់ច្រើនណាស់វាមានតែអ្នកដែលគិតតែចង់បានមុខមាត់ចង់ឲ្យគេសរសើរទេអាហ្នឹងត្បល់ហើយចង់ធ្វើជាគ្រូអាមចេះអីក៏ដោយចង់បង្ហាញណាថាខ្លួនឯងវាអស្ចារ្យវាពិសេសវាវិសាលចេះចោះហ្នឹងទៅប៉ុន្តែតាមពិតអត់សោះអញ្ចឹងចំណុចនេះវាជារឿងមួយសំខាន់ណាស់ដែលយើងត្រូវយល់អញ្ចឹងអ្នករៀនវិបស្សនានេះត្រូវស្វែងរកគ្រូធម្មចារ្យដែលមានគុណធម៌បែបហ្នឹងអានឹងអាចញ៉ាំងនៅគុណធម៌ឲ្យកាត់ឡើងបានញ៉ាំងនៅសេចក្តីសុខសេចក្តីចម្រើនសម្រាប់ខ្លួនឯងទាំងបច្ចុប្បន្ននិងប្រអនុបានដោយសារពេលវេលាដល់ទីបញ្ចប់ផងអាត្មាខ្ញុំកណាមិនបន្តទៅទៀតទេក៏សូមបញ្ចប់ប៉ុណ្ណេះចាស់សូមអនុមោទនាមិនបញ្ចប់ប្រគិនបុណ្យកសាលកណាពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៃការផ្សាយបន្តផ្ទាល់ពីមណ្ឌលបស្សនាទរៈព្រំដែនក្អមសំណងនេះក៏សូមចំណែកនៃធម្មទានចូលកាត់មានដល់អ្នកគ្រប់គ្នាសូមបរិបូរដោយបញ្ញាសមាធិហើយក៏សូមឲ្យជាអ្នកបានសេចក្តីសុខរួចចាក់ទុកគ្រប់គ្នាសូមឲ្យកម្ពុជារដ្ឋទាំងមូលដល់នូវសុខសន្តិភាពនិងការរីកចម្រើនតទៅមុខជានិច្ចនិរន្តរ៍កំបីគ្មានផ្លែទៅជាបការៈដល់តែឡាយពុទ្ធបរិស័ទទាំងឡាយនៅតាមបណ្ដាប្រទេសនានាមានសហរដ្ឋអាមេរិកកាណាដាបារាំងស្វីសព្រមទាំងអូស្ត្រាលីជាដើមក៏សូមបានចំណែកនៃធម្មទានក៏ដូចជាពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែមានវត្តមានក្នុងការស្ដាប់និងការតាមដានទស្សនានៅក្នុង account Facebook ខ្ញុំប្រកាសអាត្មាភាពដែលកំពុងតែផ្សាយបន្តបន្តនេះក៏សូមបានចំណែកធម្មទានកើតមានបញ្ញាព្រឺថ្លាមុះមុតសម្រាប់នៅធម៌ជាន់ខ្ពស់រួចចាក់ទុកគ្រប់គ្នាអនុមោទនា